Chắc mọi ai cũng đã
នៅតែប្រើគម្រោងបែបនេះមិនយូរទេនឹងខ្លាយទៅជាកីឡាករបីហើយចាប់ជើងបានរួចទៅហើយបាទរបស់ពលរឿនអញ្ញាតតែរបស់ពលរឿនបុគ្គលនេះមកពលរឿនមកទៅបុគ្គលក្រហមពលរឿនឃីវក៏បានអញ្ញាតតែចូលសអចិត្តគាត់កាត់ត្រាចូលពោះអេលីនគុណត្រូវទទួល